ខេត្តរតនគិរីបានចេញសាលក្រមចម្លើយការសម្រាប់តម្លាក់ចោលសំណុំរឿងប្រឆាំងទៅនឹងអតីតអ្នកកាសែតដឹកខេមបូឌៀដេលីពីររូបក្រោយបន្តនីតិវិធីរឿងក្តីរបស់ពួកគេអរិយាពេលជាង3ឆ្នាំសារព័ត៌មានVOD បានដកស្រង់សម្ដីអ្នកនាំពាក្យសាលាដំបងខេត្តរតនគិរីលោកកែវពិសុទ្ធចុះផ្សាយនៅថ្ងៃទី4ខែធ្នូនេះថាសាលក្រមសំណុំរឿងអតីតអ្នកកាសែតដឹកខេមបូឌៀដេលីទាំងពីររូបនេះត្រូវបានតុលាការចេញកាលពីថ្ងៃម្សិលមិញប៉ុន្ត
ជំទាស់ទៅនឹងសាលក្រមសម្រាប់នេះប្រភពដដែលបញ្ជាក់ទៀតថាអតីតអ្នកកាសែត The Cambodia Daily ទាំងពីររូបនេះអាចដាក់ពាក្យប្តឹងស្នើសុំទៅតុលាការចេញសាលក្រមស្ថាពរដើម្បីស្នើសុំលិខិតកោតទោសពីក្រសួងយុត្តិធម៌អំឡុងពេល14ថ្ងៃបន្ទាប់ពីនីតិវិធីប្តឹងទាស់រយៈពេល3ខែបានកន្លងផុតទៅបណ្ដឹងញុះញង់ចោទទៅលើអតីតអ្នកកាសែត The Cambodia Daily លោកអូនភៀបនិងលោក Zomber Peter ត្រូវបានសាលាដំបងខេត្តរតនគិរីសម្រេចទម្លាក់ចោលកាលពីថ្ងៃទី24ខែវិច្ឆិកាកន្លងមកនេះការសម្រេចនេះក្រោយពីដើមចោតបានសម្រេចដកពាក្យបណ្ដឹងរបស់ខ្លួនវិញលោកអូនភៀបនិងលោក Zomber Peterត្រូវបានចាប់ប្រកាន់ពីបទញុះញង់បន្ទាប់ពីពួកគេធ្វើដំណើរទៅយកព័ត៌មាននៅមុនការបោះឆ្នោតឃុំសង្កាត់កាលពីខែមិថុនាឆ្នាំ2017នៅខេត្តរតនគិរីដោយបានសាកសួរពលរដ្ឋនៅឃុំប៉ាតេអំពីដំណើរការបោះឆ្នោតនិងថាតើពួកគេនឹងបោះឆ្នោតឲ្យគណៈបកនយោបាយណាមួយនោះបច្ចុប្បន្នអតីតអ្នកកសែតទាំងពីររូបបានចាកចេញពីកម្ពុជាទៅរស់នៅក្រៅប្រទេសដោយឡែកលោកអូនភៀបបានទៅរស់នៅសហរដ្ឋអាមេរិកក្នុងនាមជាជនភៀសខ្លួនរហូតមកទល់ពេលបច្ចុប្បន្ននេះ Thank you.